ជូនព័ត៌មានបាក់ក្តៅទៀតហើយជាមួយនឹងលោកឈេដេវីតប្រតិកម្មតបទៅលោកហេងឡុងក្រោយពីលោកបានបង្ហោះសារដាក់កញ្ញាទេវព្រឹកដែលជាគូស្នេហ៍របស់លោកងួនចន្ទវិទ្យផងដែរបើយើងចង់ដឹងថាតើព័ត៌មាននេះមានន័យយ៉ាងដូចម្តេចបាទសាមទាំងអស់គ្នាភ្នំពេញកាលពីសប្តាហ៍នេះមានរឿងដ៏គួរឲ្យខ្ញាក់ផ្អើលមួយនៅលើបណ្ដាញសង្គមក្រោយអ្នកគ្រប់គ្រងឃើញតារារ៉េបមួយក្មេងឈេដេវីតបង្ហោះសារប្រតិកម្មតបទៅលោកហេងឡុងក្រោយពីរូបលោកបានបង្ហោះរូបជាមួយនឹងតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមីកញ្ញាទេវព្រឹកដោយភ្ជាប់ជាមួយនឹង caption ដ៏គួរចិត្តមួយឃ្លាក្នុងក្នុងនោះដែរលោកហេងឡុងបានបង្ហោះរូបជាមួយនឹងកញ្ញាទេវព្រឹកដោយសរសេរ caption បែបនេះថាបន្ទាប់ពី idol ត្រូវបានគេជាស្រាបៀរដាក់មុខយើងបានយកថាវិការទៅជួយបងសៅម៉ៅនិងមកក្រាបក្រោយពីបានបង្ហោះសារបែបនេះធ្វើឲ្យលោកជាដេវីតប្រកាសខ្លាំងដែលលោកបានសៀការបង្ហោះនោះដោយសរសេរតបទៅវិញថាពាក្យសម្ដីដែរប្រុសមិនគួរនិយាយឥឡូវទីនេះគាត់បាននិយាយហើយសូមបងប្អូនជួយផ្ដល់យោបល់ម្នាក់មួយម៉ាត់ផងតម្លៃស្ត្រីនៃប្រទេសខ្ញុំអើយបុគ្គលដែលមានកិត្តិយសដូចបងឡុងគេមិនបានផ្ដល់ឲ្យអ្នកឡើយខ្ញុំចុកទ្រូងនៅក្នុងដួលណាស់អាយតល់អើយយ៉ាងណាក្ដីលោកជីវិតមិនត្រឹមតែស្ទៀនិយាយប្រកម្មលោកហាញ់ឡុងនោះទេហើយរុកលោកថែមទាំងចូលផ្ដល់មតិយ៉ាងច្រើនដើម្បីដាស់តឿនដល់លោកហាញ់ឡុងផងដែរមិនត្រឹមតែប៉ុណ្ណោះសម្រាប់ការបង្ហោះរបស់លោកហាញ់ឡុងមិនត្រឹមតែធ្វើឲ្យលោកជីវិតប្រកម្មនោះទេសូម្បីតែមហាជនដែលជាអ្នកលេងបណ្ដាញសង្គមក៏សម្ដែងកាហូចិត្តក្រៅពីឃើញបែបនេះផងដែរបាទចឹងនៅសុខសុខបាទចឹងដូចថារមាស់ដៃចឹងណាបាទចឹងនេះគឺជាហេតុផលដែលលោកហេងឡុងគឺគាត់រមាស់ដៃក៏បានសរសេរ caption ជាមួយនឹងបាទពាក្យបាទខ្លីខ្លំរបស់លោកដែលបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook ដែលធ្វើឲ្យលោកងួនចន្ទវិទ្យមើលហើយក៏បានស្ទាហើយក៏បានដាក់ពាក្យបាទជាច្រើនម៉ាត់ទៅកាន់លោកបាទហេងឡុងបាទក្តៅតាមតែម្ដងដែលនៅក្នុងនោះក៏ដូចជាលោកបានស្ទានឹង comment ហើយក៏ដូចជាមានបណ្ដាគមត្រូលរបស់តារាចម្រៀងទេវព្រឹកក៏បានសម្ដែងការហួសចិត្តជាមួយនឹងលោកហេងឡុងដែលបានសរសេរ caption ដាក់ទៅកាន់កញ្ញាទេវព្រឹកយ៉ាងដូចនេះដែរបាទអញ្ចឹងដែលធ្វើឲ្យលោកងួនចន្ទវិទ្យគឺគាត់មានប្រតិកម្មទៅកាន់លោកហេងឡុងដែលគាត់បានសរសេរថាបន្ទាប់ពី idol ត្រូវគេជាវិជាដាក់មុខយើងបាននាំថាវិការទៅជួយបងសៅម៉ៅនិងមកក្តឹបបាទពីពេលនេះដែលធ្វើឲ្យលោកងួនចានឌីវីតពិតជាមិនចង់បាននិយាយទៅកាន់ idol ទេបាទគឺហេងឡុងដែលគាត់បាទគឺនិយាយពីនេះមកចេញដែលមនុស្សប្រុសរបស់គ្រប់គ្រូគឺគាត់មិនអាចនិយាយបានទេបាទអញ្ចឹងយើងរងចាំព័ត៌មានអាប់ដេតជាមួយនឹងលោកហេងឡុងតើលោកនឹងបោះស្រាយជាមួយនឹងលោកងួនចន្ទវិទ្យយ៉ាងដូចប្រេចបាទខ្ញុំសូមបញ្ចប់ព័ត៌មានអំពីលោកចន្ទវិទ្យដែលបានប្រកាសទៅលោកហេងឡុងក្រោយពីការបង្ហោះរូបភាពនិង caption ជាមួយនឹងកញ្ញាទេវព្រឹកផងដែរ